សាឡាអូតូខេតត្បូងឃ្មុំបានប្រកាសចរាចរណ៍ចូលសាលក្រមពីសាលាដំបងខេត្តរតនគិរីដែលបានផ្ដណ្ន់ទាយទូរសកម្មជនព្រៃឈើលោកឆានផុលាដាក់ពុនធនីការរយៈពេល5ឆ្នាំក្រោមបាត់ចោតកັບរៀនដីព្រៃឈូសឆាយនិងហុំពត់កាន់កាប់ដីព្រៃប៉ុន្តែសកម្មជនរូបនេះនៅជាប់ការចោតប្រកាសថ្មីមួយទៀតនៅថ្ងៃទី13ខែកក្កដាឆ្នាំ2022មិនស្ល្មិញប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាអូតូខេតត្បូងឃ្មុំ បានប្រកាស সাল ដេកាដោយច្រានចោលសេចក្តីសម្រេចរបស់សាលាដំបងខេត្តរតនគិរីដែលបានកាត់ទោសឲ្យលោកឆានផាឡាជាប់ពន្ធនាគារ5ឆ្នាំកាលពីខែវិច្ឆិកាឆ្នាំ2021សាលាដំបងរតនគិរីបានប្រកាសសាលក្រមព្រំឧត្តមទោសឲ្យសកម្មជនការពៀរប្រេឈើលោកឆានផាឡាជាប់ពន្ធនាគាររយៈពេល5ឆ្នាំក្រោមច្បាប់ស្តីអំពីប្រេឈើដោយមន្តសុកចិត្តនឹងសាលក្រមព្រំឧត្តមទោសពីតឡការថ្នាក់ក្រមមេធាវីរបស់លោកបានប៉ណ្ដឹងសាតុកទៅសាលាឧទ្ធរ ខេត្តត្បូងឃ្មុំដើម្បីប្រឆាំងនឹងសាលក្រមនេះមេធាវីកាពីក្ដីឲ្យលោកឆន់ផល្លាគឺលោកសំទទិតសៃហាប្រាប់សារព័ត៌មានក្នុងស្រុកថាកូនក្ដីរបស់លោកនឹងត្រូវបានដោះលែងវិញក្នុងពេលឆាប់ៗនេះលោកចាត់តុកសិក្ដីសម្្រេចរបស់សាលាអូតូខេត្តត្បូងឃ្មុំថាបានផ្ដាល់យុទ្ធនាធដល់កូនក្ដីរបស់លោកបើទោះបីជាលោកឆន់ផល្លាត្រូវសាលាអូតូឲ្យលោករួចខ្លួនពីទោស5ឆ្នាំក៏ដោយប៉ុន្តែសកម្មជនកាពីប្រេឈ្មោះរូបនេះនៅរោងការចោលប្រកັນបណ្ដឹងមួយទៀតនៅឡើយនៅសាលាដំបងខេត្តរ លោកមេធាវីសំតិតសៃហាបញ្ជាក់ថាលោកឆន់ផាឡានៅមិនទាន់អាចមានសេរីភាពនៅឡើយទេដោយសារតែលោកឆន់ផាឡាត្រូវបានសាលាដំបងខេត្តរតនគិរីប្រកាសសាលក្រមកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2022នេះដោយផ្ដន់ទាទុសដាក់ពន្ធនាគាររយៈពេល6ឆ្នាំក្រោមបទចោតថ្មីមួយទៀតគឺបទផ្ដើមគំនិតកាប់កោះរុករៀនដីព្រៃឆ្កាដុតនិងឈូសឆាយដីព្រៃដើម្បីយកធ្វើជាកម្មសិទ្ធិតាមមាត្រា62នៃច្បាប់ស្តីពីតំបន់ការពារធម្មជាតិ លោកចាន់ផាឡាមានវ័យជាង42ឆ្នាំរស់នៅភូមិសមត់ក្រោមខុំសេដាស្រុកលំផាត់ខេត្តរតនគិរីគឺជាសកម្មជនការពារព្រៃឈើនឹងធនធានធម្មជាតិលោកបានចំណាយពេលជាង10ឆ្នាំចងក្រងជាឯកសារពាក់ព័ន្ធនឹងការបំផ្លាញព្រៃឈើនឹងពាក្យបណ្ដឹងបរិហាអាញាធិបតេយ្យដែលមិនបំពេញមុខនីតិការពារព្រៃឈើនឹងដីធ្លីភ្នាក់ងារមានសមត្ថកិច្ចបានចាប់ឃុំខ្លួនលោកកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2021 សំណុំរឿងទី១នោះតុលាការខេត្តរតនគិរីបានប្រកាសទោសលោកដាក់បុណ្យទានាគីរយៈពេល5ឆ្នាំពីបទកាប់កួចរុក្ខជាតិឆ្ការដុតនិងឈូសឆាយដីព្រៃធ្វើជាការសម្បត្តិផ្អែកតាមមាត្រា97នៃច្បាប់ស្តីពីព្រៃឈើ កាលពីថ្ងៃទី5ខែកក្កដាឆ្នាំ2022ការិយាល័យទទួលបន្ទុកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាបានសម្ដែងការព្រួយបារម្ភចំពោះការចាប់ប្រកាន់និងឃុំខ្លួនសកម្មជនព្រៃឈើលោកឆានប៉ាឡាដោយចាត់ទុកសកម្មភាពនេះថាជាការរំលោភបំពាននិងរំល وب លើសិទ្ធិអ្នកការទិយសិទ្ធិមនុស្សផ្នែកបរិស្ថាន។ប៉ុន្តែការណ៍នេះត្រូវបានរដ្ឋធម្មនុញ្ញកម្ពុជាចារណែនចោលហើយថាក្រុមអ្នកជំនាញសិទ្ធិមនុស្សអន្តរជាតិមិនបានយល់ការប្តឹងនឹងទស្សនវិជ្ជាច្បាប់នៃប្រទេសកម្ពុជាទេ។ បន្ទាយមានជ័យទៀតរាជរដ្ឋាភិបាលបានចាត់តុកការចោតប្រក័ននិងការឃុំខ្លួនលោកឆន់ផាឡាគឺមានផោះតាមគ្រប់គ្រាន់សម្រាប់ការដាក់បន្ទុក